អត្ថប្រយោជន៍នៃបន្លែផ្ទីបាទកញ្ញាដែលសិតស្គាល់ផ្ទីណាបាទផ្ទីគឺមិនត្រឹមតែជាបន្លែបរិភោគទៅឲ្យយើងឆ្អែតទេថែមទាំងមាននូវសារប្រយោជន៍យ៉ាងច្រើនហើយថ្ងៃនេះខ្ញុំបាននឹងរៀបរាប់ជូនជាពិសេសគឺផ្ទីអាចបង្ការនៅជំងឺមហារីកបាទទប់ស្កាត់នូវជំងឺមហារីកផ្ទីគឺជាប្រភេទបន្លែដែលត្រូវបានគេប្រើប្រាស់នៅក្នុងមុខងារជាថ្នាំបុរាណឬក៏បន្លែសម្រាប់បរិភោគកាលពីបុរាណប្រទេសមិចស៊ីកូបានប្រើប្រាស់ផ្ទីសម្រាប់ធ្វើជាម្ហូបអាហារដំបូងគេបង្អស់ម្យ៉ាងវិញទៀតវាក៏ជាអាហារដែលអាចបរិភោគហើយអាចបង្ការដល់ជំងឺជាច្រើនបែបទៀតផងការសិក្សាបានបង្ហាញថាដោយសារតែផ្ទីអាចបង្ការពីជំងឺច្រើនប្រភេទដោយសារតែវាសម្បូរទៅដោយវីតាមីន A អាស៊ីតអាមីណូនិងសារធាតុផ្សេងជាច្រើនទៀតក្រៅពីនេះទៀតវាក៏មានផ្ទុកនៅសារធាតុចិញ្ចឹមដូចជាវីតាមីន C ដល់ទៅ120មីលីក្រាមនិងផូស្វ័រ76មីលីក្រាមកាល់ស្យូម341មីលីក្រាមនៅក្នុងផ្ទី100ក្រាមនេះរួមផ្សំពីនេះទៅទៀតផ្ទីក៏ផ្ដល់នូវប្រូតេអ៊ីនវីតាមីន B1 B2 និងដែកសារធាតុទាំងអស់នេះហើយដែលជួយឲ្យសរីរាង្គកាយរបស់អ្នកអាចប្រឆាំងទៅនឹងការរាលដាលនៃជំងឺមហារីកបាទ